បាទបងប្អូនទាំងគ្នាចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងគ្នាពីរបៀបក្នុងការដែលយើងអាច select យកឬក៏កាត់យកឬក៏យើងអាចនិយាយថាយើងជ្រើសផ្នែកណាមួយនៃរូបភាពដើម្បីយកមកកែសម្រួលឧទាហរណ៍ដូចយើងចង់តម្លើងពន្លឺយើងចង់តម្លាក់ពន្លឺឬក៏យើងចង់កែប្រែ color ឬក៏ធ្វើអីផ្សេងផ្សេងទៀតបាទអញ្ចឹងនៅក្នុងការដែលយើងអាចជ្រើសយកឬក៏ select យកផ្នែកណាមួយនៃរូបភាពមកកែសម្រួលបានគឺជាទូទៅ tool ដែលងាយស្រួលជាងគេគឺយើងប្រើប្រាស់នៅ quick selection tool ណាបាទហើយ quick selection tool នេះគឺស្ថិតនៅផ្នែកខាងឆ្វេងនេះបាទអញ្ចឹងអ្នកនរគ្នានឹងឃើញរូបជក់មួយហើយរង្វង់ទូចមួយនេះបាទខ្ញុំប្រៀបមើលតិចបាទហ្នឹងគឺជា quick selection tool ហើយបាទយើងក៏អាចចុចមកស្ដាំមកនៅក្នុង quick selection tool នឹងយើងមាន2យើងមាន quick selection tool នឹង1ហើយយើងមាន magic wand tool បាទពីរនេះគឺប្រើសម្រាប់ក្នុងការដែលយើង select ជ្រើសយកផ្នែកណាមួយនៃរូបភាពបាទហើយការប្រើប្រាស់ចាំយើងមើលវីដេអូបន្តគ្នាណាបាទតែទីនេះខ្ញុំចង់បង្ហាញគឺការប្រើប្រាស់នៅ quick selection tool មួយហ្នឹងណាបាទយើងគ្រាន់តែចុចត្រង់កន្លែង quick selection tool នឹងមកបាទហើយបន្តមកទៀតអ្នកនរគ្នានឹងឃើញ cursor យើងផ្លាស់ប្ដូរទៅជារង្វង់មូលណាបាទហ្នឹងគឺមានន័យថាយើងកំពុងប្រើ quick selection tool ហើយបាទហើយនៅក្នុងការប្រើប្រាស់អ្នកនរគ្នាត្រូវការ select ធំ select ទូចអីអ្នកនរគ្នាអាចចុចត្រង់កន្លែងនេះបាទអ្នកនរគ្នាអាចបិទខ្សែវាបាទយើងនឹងបាន quick selection tool យើងធំសម្រាប់ផ្ទៃការងារធំអីណាតែបើយើងចង់បានតូចយើងក៏នឹងប្រមូលទូចមកណាបាទហើយបន្តមកទៀតអ្នកនរគ្នាអាចយកមកឆ្វេងមកអស់មកទីហោះថាខ្ញុំចង់កាត់ខ្ញុំចង់ select យកផ្ទៃមេឃយកតែផ្ទៃមេឃហ្នឹងណាបាទអញ្ចឹងយើងគាត់តែចុចមកឆ្វេងមកហើយយើងអស់វាមកបាទអ្នកនរគ្នាឃើញទេបាទយើងឃើញត្រង់កន្លែងរូបត្រេកាត់ហ្នឹងកន្លែងហ្នឹងហើយគឺជាកន្លែងដែលយើង select វាមកណាបាទហើយអ្នកនរគ្នាមើលនៅត្រង់កន្លែងនេះបាទនៅត្រង់កន្លែងភ្នំនេះខ្ញុំកាត់មកវារៀងដោយភ្នំតាមពិតទៅយើងចង់កាត់យកតែកន្លែងផ្ទៃមេឃទេប៉ុន្តែវាដោយជាមួយនឹងរូបភ្នំនេះបាទអញ្ចឹងអ្នកនរគ្នាអាចចុចជ្រើសត្រង់កន្លែងសញ្ញាដកបាទចុចសញ្ញាដកហ្នឹងមានន័យថាយើងដកវាចេញដកកន្លែងយើង select ចេញបាទមានន័យថាយើងជ្រើសរើសកន្លែងដែលយើងអត់ចង់ select បាទអញ្ចឹងយើងគាត់តែចុចត្រង់កន្លែងភ្នំដែលរៀងលើសហ្នឹងមកបាទអញ្ចឹង selection tool វានឹងធ្វើការ select auto ឲ្យយើងឯងបាទហើយបើសិនជាផ្ទៃកន្លែងនេះទូចទូចអញ្ចឹងណាបាទកន្លែងភ្នំនេះទូចទូចអញ្ចឹងអ្នកនរគ្នាអាចព្រីឲ្យធំទីមកបាទជាទូទៅនៅក្នុងការធ្វើការងារទៅទៅនឹងការកាត់តរូបភាពអ្នកនរគ្នាគួរតែព្រីរូបភាពធំដើម្បីងាយស្រួលក្នុងការធ្វើបាទចុះឧទាហរណ៍ថានៅត្រង់កន្លែងនេះវាទូចពេកអ្នកនរគ្នាអាចដូចខ្ញុំប្រាប់ពីកណ្ដាលអញ្ចឹងយើងអាចបរួមទំហំ selection tool យ៉ាងទូចតិចមកដើម្បីងាយស្រួលក្នុងការយើង select ដកចេញអញ្ចឹងបាទយើងក៏ចុចវាមួយមួយមកឆ្វេងយើងចុចវាមួយមួយមកវានឹងអូតូ select ឲ្យយើងហើយបាទអានេះយើងដោះ select ចេញណាបាទយើងដោះហាកន្លែងដែលវាលើសចេញបាទនេះបាទយើងដោះវាចេញអញ្ចឹងណាបាទអូខេអញ្ចឹងនៅតរនេះទៀតបាទអូខេតែបើក្នុងករណីបូកគឺមានន័យថាយើងចង់បន្ថែមកន្លែងយើង select នេះយើងចង់បូកមកវាបន្ថែមកន្លែងយើង select ឲ្យយើងណាបាទតែទីនេះខ្ញុំអត់ចូលវាទេណាបាទខ្ញុំអត់វាយកវាទេអូខេអញ្ចឹងក្នុងករណីយើងមើលទៅគឺថាវាកាត់បានស្អាតហើយយើងសេរីបានស្អាតហើយយើងអាចជ
្រើសបានហើយណាបាទនេះឃើញទេអញ្ចឹងយើងបាន select ផ្ទៃមេឃទាំងអស់ហ្នឹងហើយបាទអញ្ចឹងឧទាហរណ៍ថាយើងបាន select ផ្ទៃមេឃទាំងអស់ហើយអឺខ្ញុំចង់ធ្វើការកែសម្រួលពន្លឺអឺញើគោតាប់ទៅគោម្ដងខ្ញុំចង់ឲ្យផ្ទៃមេឃនេះខ្លាយទៅជាវាងងឹតបាទទៅជាពណ៌ខ្មៅផ្ទៃមេឃងឹតបាទអញ្ចឹងយើង select មេឃហ្នឹងហើយបាទបន្ទាប់ពីយើងចេះប្រើប្រាស់នេះ quick select ដើម្បី select រួចហើយយើងអាចចុចត្រង់កន្លែង image នេះមកបាទយើងអាចកែសម្រួលនៅកន្លែងដែលយើងបាន select នឹងរួចប្រល់បានយើងក៏គាត់ចុចត្រង់កន្លែង image ហើយយើងចុច adjustment មកបាទហើយអ្នកនរអគ្នានឹងឃើញមានការប្រើប្រាស់នៅត្រង់កន្លែង adjustment ហ្នឹងជាច្រើនបាទវាមានច្រើនករណីអ្នកនរគ្នាអាចជ្រើសទៅតាមអ្វីយើងចង់បានតែទីនេះខ្ញុំចង់កែពន្លឺ brightness and contrast នេះបាទសម្រាប់កែពន្លឺភ្លឺងឹតអីចឹងណាបាទជាងចុចត្រង់កន្លែង brightness and contrast មកបាទអញ្ចឹងអ្នកនរគ្នាអាចនឹងឃើញមាន brightness មាន contrast អញ្ចឹងអ្នកនរគ្នាអាចប្រមbrightness ខ្ញុំដាក់ brightness វាឲ្យវាទាបបន្តិចទៅដើម្បីឲ្យផ្ទៃមេឃវាងឹតអញ្ចឹងណាបាទនិយាយមាន contrast បាទ contrast ហ្នឹងគឺកែកម្រិតពន្លឺវាណាងឹតឬក៏ភ្លឺអីដូចតែ brightness ហ្នឹងដែរណាបាទអញ្ចឹងអ្នកនរគ្នាឃើញទេផ្ទៃមេឃប្រែជាងឹតទៀតណាបាទខ្ញុំធ្លាក់ brightnessโอเคបាទតទៅពីរួចរាល់យើងក៏ចេះអូខេមកបាទអូខេអញ្ចឹងបាទអញ្ចឹងបន្តពីយើងកែពន្លឺនឹងហើយអ្នកនរគ្នានឹងឃើញមាននៅជាប់ select ដដែលបាទអញ្ចឹងក្នុងការយើង deselect វិញមានន័យថាយើងដោះ select ទាំងចោលយើងគ្រាន់តែចុច control អក្សរ D បាទអញ្ចឹងយើងដោះ select ទាំងចោលបាទអញ្ចឹងអ្នកនរគ្នានឹងឃើញផ្ទៃមេឃប្រែទៅជាពណ៌រៀងងឹតបាទโอเคនេះក៏ដែលជាត្រួសត្រាទៅទៅនឹងការប្រើប្រាស់នៅ Quick Selection Tool ដើម្បីជ្រើសយកផ្នែកណាមួយនៃរូបភាពដើម្បីយកមកកែណាបាទកែវាកែប្រែវាបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងនៅក្នុងវីដេអូក្រោយៗទៀតយើងនឹងបង្ហាញទៅទៅនឹងការប្រើប្រាស់នៅ Tool ជាច្រើនបន្តបន្តទៀតណាបាទហើយនៅបច្ចេកទេសផ្សេងផ្សេងអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងហើយអ្នកចូលមកក្រោយទៀតកុំភ្លេចចុច Subscribe ហើយទូបានវីដេអូថ្មីៗទៀតណាបាទអរគុណច្រើន